ត្រីស្អីទេនេះដឹងត្រីស្អីអត់ស្គាល់ដែរដូចបងប្អូនឃើញ thumbnail ដំបូងអញ្ចឹងគឺយើងធ្វើការរកត្រីបែបស្រុកស្រែអ្នកទាំងអស់គ្នានេះគឺជាជំហានដំបូងខ្ញុំនិងបងប្អូនរបស់ខ្ញុំនឹងគឺយើងធ្វើការរកនុយសិនដើម្បីទៅដាក់សន្ទូចយកត្រីយកអីចឹងណាអ្នកទាំងអស់គ្នាថាស្រះហ្នឹងគឺសម្បូរត្រីខ្លាំងមែនតើនិយាយពីសម្បូរអាកាលមុនខ្ញុំដាក់បបកដាក់អីហ្នឹងដែលអត់ទាន់បានថតវីដេអូហ្នឹងងួនិយាយពីថាសម្បូរហើយដាក់បកាយដោយអា channel ដែរបងប្អូនឃើញខាងក្រោមអញ្ចឹងណានិយាយពីថាសម្បូរដល់ហើយត្រីនៅក្នុងស្រះហ្នឹងខ្ញុំក៏បែកកំណត់ថាអូយើងនាំគ្នាដាក់សន្ទូចហើយក៏ឆ្លៀតថតវីដេអូផុស YouTube លេងទៅអ្នកនរគ្នាហ្នឹងហើយបន្ទាប់មកបងប្អូនខ្ញុំក៏នាំគ្នាកាប់ហើយបន្ទាប់មកក៏វាបានចុះមកត្រាយដើម្បីយើងដាក់រីសន្ទូចកុំឲ្យពេលត្រីស៊ីនុយស៊ីអីយើងទៅវាតាក់តាមមេឈើដាច់មាត់ដាច់អីចឹងណាហ្នឹងហើយចាំមើលវីដេអូស៊ីនទាំងអស់គ្នានៅពេលដែលយើងរីហើយយើងក៏ដោតនុយតាមក្រោយអញ្ចឹងអ្នកនរគ្នាបើនិយាយពីរុនណាពេញវិញមិនទេនៅតាមស្រះហ្នឹងអញ្ចឹងណាអូសម្បូររុនណាពេញខ្លាំងមែនតើគឺអ្នកដែលធ្លាប់ញ៉ាំអាពេញគឺគាត់ស្គាល់ហើយសัตว์អាពេញថ្លៃអ្នកនរគ្នានៅតាមពេញតាមអីហ្នឹងគឺដូចជាម៉ានេះថ្លៃខ្ញុំឃើញគេលក់ថ្លៃសัตว์អាពេញហ្នឹងហើយបងអូនខ្ញុំក៏ឆ្លៀតយកបកាយទៅដាក់នៅខាងនោះមួយទៀតអញ្ចឹងណាគឺដាក់យកត្រីធំនេះឃើញនុយរៀងធំដែរអ្នកនរគ្នាlại đi rồi coi បន្ទាប់មកយើងក៏បានយកនុយរបស់យើងនោះមកដោតភ្ជាប់ជាមួយនឹងសន្ទូចដែលយើងបានរីមកអញ្ចឹងណាបងប្អូនខ្ញុំក៏គេចាប់ផ្ដើមរីហើយខ្ញុំក៏អ្នកកាន់កាមេរ៉ាមែនដែរអ្នកគ្នាព្រោះអ្នកដែលគ្នាដឹងហើយយើងថតក្នុងទឹកបើឲ្យក្មេងៗវាកាន់ប្រហែលវាល្អជើងទៅអត់ប្រយ័ត្នដៃអាចនឹងធ្លាក់ចូលទឹកដោយសារតែពួកខ្ញុំអត់មានដងកាមេរ៉ាទេបើសិនជាមានដងកាមេរ៉ាខ្ញុំនឹងអាចថតឲ្យមានវីដេអូមានគុណភាពល្អមើលអញ្ចឹងណាដោយសារនេះខ្ញុំថតនឹងដៃទេអញ្ចឹងហើយយើងត្រូវទប់លំនឹងទប់អីញ៉ៃអ្នកគ្នាហើយនេះមកក៏បងអូនខ្ញុំគេចាប់ផ្ដើមដោតនុយហើយពេលវេលាក៏រំកិលទៅមុខដែរអ្នកទាំងអស់គ្នាឈានមកដល់ការបញ្ចប់ជួយ Subscribe Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ